ប្រតិបត្តិការបកាយរណបស៊ើបការរបស់គូរីខានជឿងចាប់ផ្ដើមហើយការិយាល័យប្រតិបត្តិការបកាយរណបស៊ើបការរបស់គូរីខានជឿងបានចាប់ផ្ដើមបេសកកម្មរបស់ខ្លួនជាផ្លូវការហើយក្នុងនាមជាអង្គការស៊ើបការសម្ងាត់យោធា កាលពីថ្ងៃអាទិត្យទី3ខែធ្នូឆ្នាំ2023កន្លងទៅនេះប្រព័ន្ធផ្សព្វផ្សាយរដ្ឋកូរ៉េកាន់ជាង KCNA បានចេញផ្សាយថាការិយាល័យប្រតិបត្តិការប្រកបដោយប្រសិទ្ធភាពការរណាប់សិពការរបស់មិធ្យមមណ្ឌលក្រុមក្រុងទូទៅនៃទីក្រុងជុងយ៉ាងនៃរដ្ឋបាលជាតិប្រជាគវេជាទីអវកាសបានចាប់ផ្តើមធ្វើបេសកកម្មរបស់ខ្លួនហើយកាលពីថ្ងៃទី2ខែធ្នូ ប្រពន្ធបានបន្ទោថាបន្តពីនេះនឹងមានការរៀបការជួននៅតំប miền ឲ្យខ្លួនប្រមូលបានទៅកាន់ការិយាល័យស៊ើបការសម្ងាត់នៃអង្គភាពកងទ័ពនិងអង្គភាពសំខាន់សំខាន់ដីទីនរបស់យោធាកូរ៉េខាងជើងគូបញ្ជាក់ផងដែរថាកូរ៉េខាងជើងបានបាញ់បង្ខំផ្កាយរណបស៊ើបការយោធាដំងបំផត់ដោយជោគជ័យកាលពីថ្ងៃទី21ខែវិច្ឆិកាកន្លងទៅថ្មីៗនេះ ជាការកត់សម្គាល់ប្រទេសកូរ៉េខាងត្បូងក៏ទើបបានបើកបញ្ហាកិច្ចរណបចារកម្មយោធានំងរបស់ខ្លួនតាមរយៈក្រុមរកកាត់ស្ពេសអិនកាលពីថ្ងៃសប្តាហ៍នេះ